និកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងចែកជូនបងប្អូនពីវិធីធ្វើសេរ៉ូមវីតាមីន C សម្រាប់ធ្វើឲ្យស្បែកសភ្លឺថ្លានិងក្មេងជាងវ័យប្រសិនបើបងប្អូនមានបញ្ហាមុខជួមអុចខ្មៅស្នាមសន្លាក់និងស្បែកស្រអាប់មិនភ្លឺថ្លារូបមន្តនេះគឺសម្រាប់បងប្អូនទាំងបុរសនិងនារីអាចប្រើរូបមន្តនេះបានតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការគឺជែលប្រទាលកន្ទុយក្រពើនិងវីតាមីន C ឥឡូវនេះសូមយកវីតាមីន C 3គ្រាប់ស្មើនឹង 1500 មីលីក្រាមហើយបុកវាឲ្យបានម៉ដ្ឋល្អគុណប្រយោជន៍នៃវីតាមីន C ជួយលើកកម្ពស់ដល់ការផលិត collagen ធ្វើឲ្យប្រសើរឡើងនូវពណ៌សម្បុរនៃស្បែកដែលធ្វើឲ្យស្បែកភ្លឺថ្លាមានសុខភាពល្អនិងកាត់បន្ថយរង្វង់ខ្មៅនៅក្រោមភ្នែកនិងប្រឆាំងនឹងរ៉ាឌីកាល់សេរីបន្ទាប់មកទៀតដាក់ចាលប្រទាលកន្ទុយក្រពើទឹកមាត់ខ្យង Smooto 3 ស្លាបព្រាកាហ្វេចាលប្រទាលកន្ទុយក្រពើទឹកមាត់ខ្យង Smooto គឺជាចាលដែលព្យាបាលនិងផ្ដល់សំណើមដ៏ល្អបំផុតវាមានចាលប្រទាលកន្ទុយក្រពើ 99.5% ជាមួយនឹងវីតាមីន E និងទឹកមាត់ខ្យងដែលជាចាលផ្ដល់ភាពរលោងដល់ស្បែកនិងជ្រាបចូលស្បែកបានយ៉ាងឆាប់រហ័សវាសមស្របសម្រាប់គ្រប់ប្រភេទស្បែកសូម្បីតែស្បែកងាយប្រតិកម្មសេរ៉ូមធ្វើឲ្យស្បែកសនេះនឹងផ្ដល់ឲ្យបងប្អូននូវស្បែកដែលភ្លឺថ្លាក្មេងជាងមុននិងកាត់បន្ថយស្នាមជ្រីវជ្រួញសេរ៉ូមវីតាមីន C របស់យើងគឺបានរួចរាល់ហើយបងប្អូនអាចចាក់ចូលទៅក្នុងខ្លងហើយទុកប្រើបានយូររហូតដល់ទៅ3ទៅ4សប្តាហ៍សូមលាបវីតាមីន C នេះនៅលើផ្ទៃមុខដែលស្អាតនៅពេលព្រឹកនិងនៅពេលយប់មុនពេលបងប្អូនលាបលេបផ្ដល់សំណើមរបស់បងប្អូនប្រើរូបមន្តនេះគ្រប់ពេលដែលបងប្អូនចង់ប្រើបងប្អូននឹងទទួលបានស្បែកដែលសស្អាតភ្លឺម៉ត់រលោងក្នុងរយៈពេលខ្លីតែប៉ុណ្ណោះសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍សូមជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ